ណែពួកអាដែងពីរនាក់ ថ្ងៃមុនណា អញទៅដើរលេងសង្ក្រានណា ហេ និយាយថាស្រីស្អាតច្រើនណាស់អើយ អាជប់ទាំងក្រាស់អញទៀត អានិយាយមែនហើយ។ ចោះឯងមកនិយាយប្រាប់ពួកអញហ្នឹង ឯងមកចង់ឌឺពួកអញមែន? ឯងឃើញអាជេកវាកំពុងតែយំមកហើយ ចោះឯងវាថៃ គ្រាន់តែអញមិនអោយទៅដើរលេងសង្ក្រានសោះ យំដែរពួកអានេះ។ ណែ ឯងអាមិននាំគ្នាទៅហើយ មកដល់ថ្ងៃនេះឯងមកអួតគ្នាទៀត មិនឲ្យគ្នាឈឺចិត្តយ៉ាងម៉េច? បើនិយាយប្រាប់គ្នា សត្វតែស្រីស្អាតយ៉ាងនេះ គ្នាចង់មើលស្រីស្អាតដែរវ៉ៃ ម៉ែនឹងគ្នាក៏ចង់មើលស្រីស្អាតដែរ។ និយាយអញ្ចឹង អាថ្ងៃគ្នាទៅហ្នឹងគឺថាសប្បាយមែនតើ បើនិយាយពីស្រីស្អាតវិញ ហូហូយ គឺច្រើនខ្លាំងណាស់ ពិសេសដៃរបស់គ្នាគឺបានយកម្សៅទៅប៉ាត់លើថ្ពាល់របស់នាងទៀតផងវើយ។ ណែ ឯងមើលវាទៅ វាបានទៅ វាបានជួបស្រីស្អាតជាច្រើន វាបានប៉ាត់ម្សៅគេហើយ វាយកមកអួតពួកយើងទៀត អានេះវាមិនមែនជាមិត្តល្អរបស់យើងទេ។ អើគ្នាក៏ថាអញ្ចឹងដែរ អានេះវាមិនមែនជាមិត្តល្អរបស់យើងទេ។ បើវាជាមិត្តល្អរបស់យើង មានសុខរួមសុខ មានទុក្ខវារួមទុក្ខហើយ តែនេះវាបានសុខ វាអត់នាំពួកយើងទៅទេ វាទៅតែម្នាក់ឯង ហើយវាយកមកអួតយើងទៀត។ ណែ ពួកឯងឈប់ខឹងគ្នាទៅ ពួកយើងនៅចូលឆ្នាំ3ថ្ងៃទៀតតើ វាមិនតាន់ហួសពេលណា ចាំថ្ងៃចូលឆ្នាំយើងនាំឯងទៅជួបក្រាស់របស់យើង។ ណែ ឯងនិយាយអញ្ចឹង ក្រាស់របស់ឯងហ្នឹង ឯងស្រឡាញ់នាងប្រហែលឆ្នាំហើយវ៉ៃ? យើងលឺឯងនិយាយពាក្យថាក្រាស់ក្រាស់ហ្នឹងវាយូរដែរហើយ។ ណែ ឯងកុំឆ្ងល់ច្រើនពេក អាព្រឹកវាជាមនុស្សស្មោះស្នេហ៍ បើតាមគ្នាដឹង វាលួចក្រាស់គេប្រហែលជា3 4 5ឆ្នាំហើយ ព្រោះថាលឺវានិយាយតាំងពីវានៅរៀនថ្នាក់ទី10មកម្លេះ។ ណែ ពួកឯងកុំសើគ្នាពេកអី គ្នាជាមនុស្សស្មោះមែន គ្នាទទួលស្គាល់ តែរឿងស្រឡាញ់គេម្នាក់ឯងនេះ គ្នាក៏ស្រឡាញ់ពីយូរដែរ ព្រោះតែគ្នាគឺជាមនុស្សស្មោះនឹងហើយ។ ណាចេក គ្នាមិនគិតថាព្រឺអាវាស្រឡាញ់គេយូរអញ្ចឹងទេ អានេះប្រហែលជាវាមិនហ៊ានសារភាពហើយ មើលទៅបានស្រឡាញ់គេយូរម្ល៉េះហើយ។ ចាយមើលមុខមាត់វានឹង វាហ៊ានសារភាពស្អីវា? វាកំសាកញីសឹងអីហ្នឹង សំបីតែនិយាយជាមួយស្រីហ្នឹងវាក៏ភ័យដែរហ្នឹង។ ហើយបានហើយ និយាយយូរយូរទៅ ពួកឯងចេះតែនាំគ្នាមកឌីលយើងនឹងឯង យើងជាមនុស្សស្មោះស្នេហ៍ យើងគឺជាមនុស្សស្មោះស្នេហ៍គឺអញ្ចឹងហើយ។ អើឯងស្មោះទៀតទៅ ព្រោះថាឯងជាមនុស្សស្មោះ អញ្ចឹងឲ្យស្រឡាញ់គេម្នាក់ឯងរហូតទៅណាព្រាកណា។